ហើយបានទៅវិញក៏ដោយបានឯងណាខ្ញុំមនុស្សសញ្ញាតនាស្នេហានឹងបាត់ជំនាញបាត់ជំនាញមួយក៏មានឈ្មោះថាលើកទីថែបានអត់ខ្ញុំនិយាយទៅបើបានលើឡងផោះខាងឯនេះនោះសូមមានញាតាបងប្អូនទាំងអស់ខាងតៃទៅទៅដល់រូបខ្ញុំមកសិនគេមកឲ្យកាន់ឆ្នាំទេចូលឆ្នាំមកខ្ញុំនិយាយយកយក Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.